បុកពួរចំនួនបាក់ប្លង់សេពេលកំពុងតែបាចាក់ស៊ីម៉ងកម្មកោប្រលឹងចុងសក់គ្រប់គ្រប់គ្នានៅពេលដែលកំពុងតែចាក់សក់សងស្រាប់តែប្លង់សេបានបាក់មកសង្គ្រប់បាលូសូស្រុបកម្មកោចំនួន9នាក់នាំគ្នាភ័យចុងសក់គ្រប់គ្រប់គ្នារត់បាត់ជើងសោព្រៀតនៅក្នុងសកម្មភាពមួយនេះកម្មកោទាំង9នាក់បានធ្វើការម៉ៅការសំណងខាងលើដើម្បីទទួលយកបាតថាវិការពីម្ចាស់សំណងរួចរាល់ហើយនៅក្នុងសកម្មភាពដែលពួកគាត់កំពុងតែធ្វើប៉ុន្តែដោយសារតែសំណងហាក់បីដូចជាគ្មានគុណភាពបណ្ដាលឲ្យបាក់ខ្ទីខ្ទីគ្មានសល់នៅក្នុងសកម្មភាពមួយនេះតាមរយៈកម្មកោសំណងទាំង9នាក់នាំគ្នាភ័យប្រលឹងចុងសក់គ្រប់គ្រប់គ្នាគណៈកំពុងតែចាក់ប្លង់សេសាងសង់ហាងសម្អាងការមួយកន្លែងស្រាប់តែបាក់ធ្លាក់មកក្រោមបាយ៉ាងសុគ្រប់តែម្ដងសំណាងល្អមិនមាននរណាម្នាក់រងរបួសនៅក្នុងហេតុការណ៍បាក់ស៊ីម៉ង់នេះហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង2រសៀលថ្ងៃទី24ខែមេសាឆ្នាំ2021នៅចំណុចជាប់របងវត្តកតបញ្ញោស្ថិតនៅក្នុងភូមិកតបញ្ញោសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតាមបរិយាមេការឈ្មោះវណ្ណាអាយុ29ឆ្នាំបាសនៈនៅកន្លែងកាត់ហេតុខាងលើបានឲ្យដឹងថាមុនពេលកាត់ហេតុបារូគាត់នឹងកម្មកោសំណងសរុប9នាក់បានឡើងទៅខាងលើដើម្បីធ្វើការគៀស៊ីម៉ងពេលដែលកំពុងតែរថយន្តបាញ់ស៊ីម៉ងរួចរាល់ហើយនោះភ្លាមភ្លួយនោះស្រាប់តែបាក់មកលូសូស្រឹបតែម្ដងហើយស៊ីម៉ងនោះក៏បានធ្លាក់មកក្រោមធ្វើឲ្យពួកគាត់នឹងភ័យប្រលឹងចុងសក់គ្រប់គ្រប់គ្នាម្នាក់គិតថាប្រហែលជាមិនរស់ទេនៅពេលនេះតែសំណាងល្អបានទើលនៅលើសំណាញ់ស៊ីម៉ង់ធ្លាក់ទៅក្រោមចំណែកឯដែកវិញបើទើបតែមានដាច់រលាត់រលួសបើបន្តិចបន្តួចចំណែកឯអ្នករងរបួសវិញរងរបួសបន្តិចបន្តួចនៅពេលដែលផងជើងចូលទៅក្នុងប្រឡោះដែកក្រោយពីហេតុការណ៍នោះបានកើតឡើងសមត្ថកិច្ចបានចុះទៅដល់ចំណុចកើតហេតុដោយសារតែមានមនុស្សរបួសបាទទើបប្រកល់ជូនទៅឲ្យបាអាមេរិកាដោះស្រាយបញ្ហានេះជាបន្ទាន់ជាមួយនឹងម្ចាស់ថ្មីដែលម្ចាស់គាត់ជាអ្នកដែលបាបញ្ជាឲ្យមានការសាងសង់ចំពោះសំណង់ដើម្បីធ្វើជាកន្លែងហាងអ៊ុតសក់នៅក្នុងសំណង់ខាងលើនេះគឺបងប្អូនជាទីគោរពគឺធ្លាក់មកតែក្តារពីខាងក្រោមដែលជាក្តារសម្រាប់បាទ្រូការចាក់ប្លង់សេដើម្បីកុំឲ្យមានការធ្លាក់ប៉ុន្តែក្តារទាំងអស់ត្រូវបាក់ធ្លាក់មកទាំងអស់គ្មានសល់ហើយនៅក្នុងសកម្មភាពនោះបាទចំណែកឯដែកខាងលើវិញគឺអត់មានករណីបាក់នោះទេចំណែកឯដែកខាងលើវិញគ្រាន់តែរៀងទេទេតែប៉ុណ្ណោះហើយនៅក្នុងសកម្មភាពមួយនេះដូច្នេះបងប្អូនជាងសំណង់ទាំងអស់មេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ការងារសូមមេត្តាធ្វើកុំឆាន់ឆៃហើយកុំប្រថុយប្រថុយពីព្រោះថាការងារសំណង់ពិតជាគ្រោះថ្នាក់ខ្លាំងណាស់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like